defense, her defense lawyers have been arguing that she needs to be taken លោក Andrew Cayley សហប្រតិញ្ញាអន្តរជាតិនៃសាលាក្តីខ្មែរក្រហមក្នុងប្រទេសកម្ពុជានិយាយថាតុលាការកូនកាត់ដែលគ្រប់គ្រងដោយអង្គការសហប្រជាជាតិនោះត្រូវតែអនុវត្តច្បាប់ឲ្យបានត្រឹមត្រូវដើម្បីទុកជាគេដំណើរដ៏ល្អសម្រាប់អ្នកអនុវត្តច្បាប់ចំនួនក្រោយនៅកម្ពុជា We have to show a good example យើងត្រូវតែបង្ហាញគំរូល្អដល់អ្នកច្បាប់វ័យក្មេងយើងត្រូវតែបង្ហាញពួកគេពីរបៀបអនុវត្តច្បាប់ឲ្យបានសមរម្យនិងតាមរបៀបដែលគួរឲ្យគោរពខ្ញុំគិតថាយើងអាចធ្វើបាន successful part of the court ការថ្លែងរបស់លោក Andrew បានធ្វើឡើងនៅក្នុងដំណើរទស្សនកិច្ចរបស់លោកក្នុងសហរដ្ឋអាមេរិកកាលពីពេលកន្លងទៅថ្មីៗនេះបន្ទាប់ពីមានភាពចម្រូងចម្រាសក្នុងសំណុំរឿងក្តីលេខ003និង004ដែលជាប់ពាក់ព័ន្ធនឹងអតីតកម្មាភិបាលខ្មែរក្រហមសំខាន់ៗចំនួន5នាក់ទៀតរដ្ឋាភិបាលកម្ពុជាបានជំទាស់នឹងការនាំខ្លួនអតីតមេដឹកនាំខ្មែរក្រហមបន្ថែមទាំងនោះមកជំនុំជម្រះទោសដោយលើកហេតុផលថាការធ្វើបែបនេះអាចនឹងធ្វើឲ្យប្រទេសធ្លាក់ទៅក្នុងសង្គ្រាមស៊ីវិលជាថ្មីទៀតសហជាក្រុមស៊ើបអង្កេតនៃសាលាក្តីខ្មែរក្រហមក៏ត្រូវបានរិះគន់ផងដែរថាស្ថិតនៅក្រោមឥទ្ធិពលនយោបាយដោយមិនព្រមស៊ើបអង្កេតឲ្យបានពេញលេញលើករណីបន្ថែមទាំងពីរនោះ For me the importance of these cases more than anything សម្រាប់ខ្ញុំសារៈសំខាន់នៃករណីទាំងនេះគឺថាមិនថាមានអ្វីកើតឡើងនៅទីបំផុតនោះទេអ្វីដែលសំខាន់ជាងគេគឺប្រជាជនកម្ពុជាមើលឃើញដំណើរការផ្លូវច្បាប់ដ៏ត្រឹមត្រូវមួយ The Khmer Rouge had killed so many of the educated people លោក Peter McGuire គឺជាសមាជិកក្រុមប្រឹក្សាមហាវិទ្យាល័យ Bard College ក្នុងរដ្ឋ New Yorkលោកថ្លែងថាតុលាការនេះកំពុងផ្តល់យុត្តិធម៌បែបនយោបាយមួយដល់ប្រជាជនកម្ពុជា This type of political justice is យុត្តិធម៌នយោបាយបែបនេះគឺជាការលាយបញ្ចូលគ្នារវាងច្បាប់និងនយោបាយនេះមិនមែនមានន័យថាវាគ្មានសុពលភាពនោះទេប៉ុន្តែវាជាយុត្តិធម៌នយោបាយវាគឺជានយោបាយពីធម្មជាតិតែម្ដងការជ្រើសរើសជនជាប់ចោតគឺជាការសម្រេចចិត្តនយោបាយ Well from all this you can see it's starting on លោកអេសូផលគឺជាសាស្ត្រាចារ្យនៅសាលាកងទ័ពជើងទឹកសហរដ្ឋអាមេរិកលោកនិយាយថាប្រសិនបើអង្គការសហប្រជាជាតិដែលគ្រប់គ្រងសាលាក្តីខ្មែរក្រហមបណ្តោយឲ្យឥទ្ធិពលនយោបាយបន្តលុកលុយតុលាការនេះនោះវានឹងបន្សល់ទុកនូវបាតពិសោធន៍ដ៏អាក្រក់មួយសម្រាប់ប្រព័ន្ធយុត្តិធម៌កម្ពុជាទាំងមូលប្រសិនបើតុលាការខ្មែរបានរៀនមេរៀនណាមួយពីបាតពិសោធន៍បែបហ្នឹងមេរៀននោះប្រហែលជាថាទោះបីជាអ្នកបានដាក់ដំណើរការយុត្តិធម៌អន្តរជាតិឲ្យជាប់ពាក់ព័ន្ធក៏ដោយក៏អ្នកនៅតែអាចធ្វើឲ្យវាខ្សោយហើយមិនបាច់ខ្វាយខ្វល់នឹងឆន្ទៈរបស់វានឹងអាចធ្វើអ្វីៗក៏បានតាមចិត្តហើយអ្នកនៅតែអាចរួចខ្លួនដដែលលោក Lars Olsen អ្នកនាំពាក្យសាលាក្តីខ្មែរក្រហមខាងភាគីអន្តរជាតិនិយាយថាវាហាក់ដូចជាលឿនពេកក្នុងការនិយាយអំពីកេរដំណែលរបស់សាលាក្តីខ្មែរក្រហមនៅពេលនេះ It's premature to make any conclusion about the legacy វាឆាប់ប្រហាក់ពេកក្នុងការផ្ដល់ការសន្និដ្ឋានណាមួយអំពីកេរដំណែលថាតើកេរដំណែលបែបណាដែលសាលាក្តីនេះនឹងបន្សល់ទុកឲ្យប្រទេសកម្ពុជានោះខ្ញុំគិតថាតុលាការបានសម្រេចសមិទ្ធផលសំខាន់គួរសមហើយដោយការបញ្ចប់ដោយជោគជ័យនៅករណី001ហើយឥឡូវយើងកំពុងចាប់ដើមអ្វីដែលមនុស្សជាច្រើនចាត់ទុកថាជាការកាត់ទោសដ៏សំខាន់ទៅលើអតីតមេដឹកនាំខ្មែរក្រហមជាន់ខ្ពស់បំផុតឥឡូវថាតើការកាត់ទោសនេះគ្រប់គ្រាន់ទេក្នុងការបន្សល់ទុកនៅគេដំណើរដ៏ល្អមួយនោះហើយយើងនឹងដឹងនៅពេលដែលតុលាការនេះបញ្ចប់ការងាររបស់ខ្លួនលោកសាស្ត្រាចារ្យ Alexander Hinton គឺជានាយកប្រតិបត្តិមជ្ឈមណ្ឌលសម្រាប់ការសិក្សាអំពីអំពើប្រល័យពូជសាសន៍នៃសាកលវិទ្យាល័យ Rutgers ក្នុងរដ្ឋ New Jersey No one should expect that the tribunal គេមិនគួររំពឹងថាសាលាក្តីនេះនឹងប្រែប្រទេសកម្ពុជាមួយរំពេចឲ្យទៅដូចជាបណ្ដាប្រទេសដទៃទៀតដែលបានបង្កើតនីតិរដ្ឋពេញលេញហើយនោះទេប៉ុន្តែប្រជាជនកម្ពុជាខ្លួនឯងជាអ្នកសម្រេចថាតើពួកគេចង់ធ្វើដំណើរបន្តទៅមុខទៀតជាមួយសាលាក្តីនេះយ៉ាងដូចម្ដេចនោះ
សាលាក្តីខ្មែរក្រហមនឹងបន្តបើកសាវនាកាលើភស្តុតាងដាក់បន្ទុកលើអតីតមេដឹកនាំខ្មែរក្រហមចំនួន3រូបគឺលោកនួនជាលោកឃីវសំផននិងលោកអៀងសេរីនៅថ្ងៃទី5ខែធ្នូនេះពីរដ្ឋ New Jersey សហរដ្ឋអាមេរិកខ្ញុំសាយមុននី VOA សំឡេងសហរដ្ឋអាមេរិក